ានសេចក្តីសុខរហូតហើយទី4អនុកហេតចិត្តោទានំតិតិឲ្យទានដោយចិត្តអនុគ្រោះអនុកហេតចិត្តោចិត្តហ្នឹងគឺអនុកហេតហ្នឹងគឺថាអនុគ្រោះចឹងឲ្យហ្នឹងដែលអនុគ្រោះមនីតិខទាំងឡាយបុគ្គលដែលបរិច្ចាគដោយការលះឬពិតប្រកបមានការប្រកាន់មកក្នុងវត្ថុនេះទៅទាននេះផលរបស់ទានប្រភេទនេះរំលែងកើតក្នុងភពតទៅជាអ្នកមាំមួនមានប្រតច្រើនព្រមព្រៀងនៅការមេត្តាអរំយ៉ាងបរិបូរមានចិត្តបង្អន់ទៅក្នុងការសោយតាមការអគុណារំដែលខ្លួនបានជាផាសុកៈមិនមែនត្រឹមតែជាមនុស្សយាមឬក៏ចាំមើលត្រង់នោះទេតែអត្ថ័យយើងរួមមនុស្សដែលឲ្យទានចិត្តអនុគ្រោះហ្នឹងពេលដែលបានមកវិញហ្នឹងអត់អត់បរិបូរហើយអត់មានភ័យហួងហែងបានមកនឹងគិតតែអញតិចព្រោះអ្នកខ្លះភ័យខ្លាចគេយកខ្លាចគេអីហ្នឹងដោយសារមានបាត់ពិសាធ្លាប់គេលួចកង់ឡានធ្លាប់គេលួចម៉ូតូធ្លាប់គេឆក់ធ្លាប់គេប្លន់អីចឹងទៅមានមែនប៉ុន្តែភ័យរហូតដោយសារអីដោយសារគេធ្លាប់មានបាត់ពិសាគេលួចគេឆក់អីចឹងទៅដូច្នេះអញ្ចឹងក្នុងចិត្តរបស់គាត់ហ្នឹងតែងតែមានការភ័យព្រួយណាភ័យព្រួយខ្លាចបាត់នេះបាត់នោះអញ្ចឹងទៅអញ្ចឹងកលែងអនុគហេតចិត្តតោហ្នឹងដោយសារខ្លួនឯងហ្នឹងពេលដែលឲ្យហ្នឹងគឺអតថាលោកបញ្យល់ថាចិត្តអានគ្រូហ្នឹងគឺឲ្យដៃមិនស្ដាយលះបងឲ្យគេហ្នឹងគឺថាឃើញគេហ្នឹងបំបាក់មែនឃើញគេត្រូវការមែនហើយក៏ចិត្តហ្នឹងអត់មានស្ដាយអីពេញចិត្តក្នុងការឲ្យមុនឲ្យកំពុងឲ្យឬហើយហ្នឹងសប្បាយចិត្តរហូតក្នុងចិត្តហ្នឹងមានមេត្តាមានករុណាបងអោនទៅក្នុងទានដែលខ្លួនបានធ្វើហ្នឹងមិនសើមកតឲ្យសោះសบายក្នុងការធ្វើទានហ្នឹងហ្នឹងហើយតែអញ្ចឹងទៅបុគ្គលហ្នឹងគឺថាលោកលើកមកហ្នឹងគឺថាអ្នកខ្លះមានទ្រព្យមែនប៉ុន្តែអត់បានសុខទេគឺលោកលើកថាដូចអ្នកយាមទ្រព្យឲ្យគេអញ្ចឹងមានឡានមែនតែដូចយាមឡានឲ្យគេអញ្ចឹងវាភ័យលហូនភ័យខ្លាចគេលួចជាហ្នឹងក៏មិនសូវហ៊ានជិះណាភ័យលោតដេកនៅផ្ទះហ្នឹងគេងក៏មិនសុខដែរគេតែខ្វល់ខ្លាចទីគេមកយកនេះទីគេមកយកនោះហ្នឹងហើយអញ្ចឹងលោកបញ្យល់ថាអ្នកខ្លះដែលធ្វើមកបានល្អហ្នឹងណាមានទ្រព្យដូចជាអ្នកយាមទ្រព្យឲ្យគេអញ្ចឹងខ្វល់ខ្វាយរហូតហើយតែមនុស្សដែលធ្វើបុណ្យប្រភេទនេះគឺអត់ខ្វល់មានហើយអត់ខ្វល់ចិត្តបាត់នោះបាត់នោះបាត់ទេប្រឡែងចោលទាំងអស់ហ្នឹងអត់ខ្វល់ហើយទោះបីជាຕົកប្រហែលក៏គ្មានណាទៅយករបស់គាត់ដែរអត់ខ្វល់ទេដោយសារកម្លាំងបន់ហ្នឹងវាអត់មានធ្វើឲ្យចិត្តរបស់គេហ្នឹងនឹកឃើញចង់ទៅយកយើងរបស់យើងសោះចង់បន្លំចង់លួចចង់អីហ្នឹងក៏វាអត់មានដែរដូចញោមខ្លះមកលើនិយាយហ្នឹងអ្នកខ្លះខុសគ្នាដាក់ឲ្យបុគ្គលិកជួលសិតប្រាក់ខែថ្លៃទៀតជួលឲ្យមើលអូតែលបន្តិចលួចមួយថ្ងៃពីរបន្ទប់បីបន្ទប់បួនបន្ទប់ប្រាំបន្ទប់ឲ្យតម្លើងប្រាក់ខែនៅតែលួចទៀតដេញចោលដែរដេញមួយដាក់អ្នកថ្មីមកឃើញល្អមកជួបរឿងហ្នឹងទៀតទៅគឺថាអត់ស្រួលដាក់ទៅពលគេបន្លំការបន្លំឯកសារការបន្លំនេះបន្លំនោះបាត់តែរហូតរឿយរឿយទៅបានញញឹមខ្លាំងហើយប្រាក់ខែម្ដងហ្នឹងទៅឲ្យតិចល្មមផងប៉ុន្តែ
អត់ដែលបានអីទេតែកម្លាំងបនមកយើងនឹងអត់ធ្វើឲ្យបុគ្គលិកនឹងនឹកឃើញទៅបន្លំយើងកើតនឹងដោយសារកម្លាំងបនមកយើងដែរណាយើងថាឲ្យមកបុកឬជ្រើសរើសបុគ្គលិកត្រូវតែគ្មានទេមនុស្សណាក៏មានចិត្តលោភៈដូចគ្នាអ្នកណាក៏មានដែរលោភៈដែលចង់បានចាំសួរថាតើកម្លាំងបនយើងល្អអត់បើសិនកម្លាំងបនយើងល្អយើងធ្លាប់សំពូចនឹងល្អមកវាអត់ជំរុញឲ្យចាត់គេចង់មកលួចបើយើងថាទេអាហ្នឹងណាហើយយ៉ាងទៀតវាទោសនៃអតនេទានមុនមុនផងអាហ្នឹងទោសអតនេទានហ្នឹងមួយធ្លាប់លួចគេដែរយ៉ាងទៀតពេលដែលយើងធ្វើទានហ្នឹងយើងអត់សូវល្អនៅក្នុងចំណុចទី4ហ្នឹងដែរតែតែក្តៅក្រហាយខកចិត្តទៅក្រៅទី5អតានញ្ញៈបរញ្ញៈអនុបញ្ញៈទានញ្ញៈទេតិឲ្យដោយមិនបៀតបៀនខ្លួនឯងនិងអ្នកដទៃបានសម្ដែងថាមានវិខខទាំងឡាយបុគ្គលដែលបរិច្ចាគទានដោយគ្មានការស្ទាំងខ្ទប់ឬក៏លើកដំកើងខ្លួនឯងនិងអ្នកដទៃនោះផលរបស់ទានប្រភេទនេះប្រមែងកើតឡើងក្នុងភពតទៅជាអ្នកមមួនមានត្រតច្រានព្រមព្រៀងនឹងកម្មកណារមានបរិបូរត្រប់សម្បត្តិមានប្រាក់ដែលកំពុងមានរួចចាក់ភ័យយន្តរាយទាំង4ហ្នឹងគឺអគិភ័យឧតកភ័យរាជភ័យនិងចោរភ័យហើយរួចចាក់ការបៀតបៀនរបស់កូនចៅញាតិមិត្តបងប្អូនដែលជាទាយាទមិនល្អហ្នឹងបងដែរអញ្ចឹងទៀតណាអញ្ចឹងឲ្យទៀនដល់មិនបៀតបៀនខ្លួនឯងនិងអ្នកដទៃគឺមិនប៉ះទង្គិចឲ្យទៀនហ្នឹងតកថាដែលថាពយលពាក្យថាអនុបហច្ចៈហ្នឹងគឺមិនលុបបំបាត់គុណរបស់គេហ្នឹងឲ្យហ្នឹងគឺថាមិនមែនឲ្យដើម្បីទៅលុបបំបាត់គុណគេឲ្យដើម្បីទៅសងគុណឲ្យគុណហ្នឹងអស់ឲ្យតែសងគុណយើងប្រើពាក្យសងគុណម៉ែឪអ្នកខ្លះឲ្យគេហ្នឹងដើម្បីថាឲ្យរួចគុណគ្នាអីចឹងទៅហ្នឹងឲ្យឬក៏ឲ្យហើយដើម្បីធ្វើឲ្យគេហ្នឹងមិនបានសេចក្តីសុខព្រោះការឲ្យរបស់ខ្លួនឲ្យហើយឲ្យគេក្តៅក្រហាយឲ្យហើយប្រើពាក្យសម្ដីមិនល្អឬក៏ក្នុងទានដែលខ្លួនឲ្យនឹងធ្វើឲ្យគេក៏ហល់ក្រហាយហើយទាំងខ្លួនឯងនឹងចិត្តក្តៅចេញពីខ្លួនឯងផងហើយធ្វើឲ្យអ្នកដទៃនឹងក្តៅក្រហាយជាមួយនឹងទានរបស់ខ្លួនដែលបានធ្វើនឹងទៅទៀតហើយមិនបានចិត្តលះបង់មិនបានផ្ដល់សេចក្តីសុខចិត្តខ្លួនឯងក៏អត់សុខហើយធ្វើទាំងក្តៅក្រហាយតែអញ្ចឹងផលនៃទានហ្នឹងគឺអត់ល្អទេហ្នឹងហើយដល់អ្នកដែលមិនមានការគិតអញ្ចឹងទេខ្លួនឯងក៏បានសុខអ្នកដទៃក៏បានសុខព្រោះទានហ្នឹងអញ្ចឹងទ្រព្យសម្បត្តិរបស់ខ្លួនដែលមានហ្នឹងគឺផុតពីអន្តរាយទាំង4ហ្នឹងអគិភ័យមានន័យថាភ័យព្រោះខ្លួនឆេះផ្ទះហ្នឹងអត់មានភ័យខ្លាចដាក់លុយក្នុងផ្ទះអីភ័យខ្លាចលើងឆេះផ្ទះអត់មានបបសិនជាមានផ្ទះអ្នកផ្សេងឆេះក៏ផ្ទះខ្លួនឯងអត់ឆេះហើយពីទឹកចំនួនដឹកផ្ទះអន្តរាយដល់ផ្ទះក៏អត់ដែររាជភ័យអាចត្រូវមានទោសរាជការរឹបអូសយកទ្រព្យសម្បត្តិក៏អត់មានដែរចោរភ័យមិនបាត់ទ្វារលបងផ្ទះទេគ្មាននរណាមកចូលលួចបើយើងបានបើទ្វារផ្ទះក៏គ្មានណាហ៊ានចូលលួចដែរហើយកូនចៅអ្នកទទួលមរតកទាំងអស់ក៏ល្អទៀតផុតចាកអំពីអ្នកទទួលមរតកមិនល្អ
មកពេលខ្លះយើងមានទ្រព្យហើយយើងឲ្យកូនយើងឲ្យញាតិហ្នឹងក៏ទៅបំផ្លាញអស់ហើយយើងអ្នកខ្លះស្តាយអញខំរកកូនមកបំផ្លាញលុយអញអស់ហ្នឹងមានច្រើនអ្នកញោមខ្លះបាត់ញ៉ៃញោមខ្លះកូនបំផ្លាញតែលុយខំប្រឹងរកមកកូនជក់គ្រឿងញៀនកូនរកស៊ីបើកូនមិនគក់គ្រឿងញៀនគាត់រកស៊ីប៉ុន្តែកូននឹងរកស៊ីតិចតិចខាតតិចមករកខ្ចីមកខ្ចី10,000មកម៉ែម៉ែខ្ចី100,000រកស៊ីឲ្យ100,000ទៅមួយឆ្នាំក្រោយមកទៀតម៉ែខ្សែធនណាថែមលុយទៀតមកម៉ែគាត់មិនមែនទៅរកស៊ីទៅលេងល្បែងឬក៏ក្នុងផ្លូវខុសទេប៉ុន្តែទ្រព្យដែលខ្លួនឯងឲ្យទាំងប្រមាណហ្នឹងកូនរកស៊ីទៅវាអត់កើតអញ្ចឹងផត់នឹងផត់អារឿងហ្នឹងទៀតអញ្ចឹងមានន័យថាអត់ខ្វល់មួយរឿងហ្នឹងទៀតចែកទ្រព្យឲ្យកូនតិចក្តីច្រើនក្តីកូននឹងចេះរស់ខ្លួនឯងអត់មានធ្វើឲ្យម៉ែឪខ្វល់ខ្វាយចិត្តទេទីនឹងមានតែរកបានហ្នឹងជូនម៉ែវិញអាហ្នឹងកំឡុងបន់កំឡុងបន់ទី5ជាអានិសង្សរបស់បន់ដែរអញ្ចឹងចឹងបានរឿងទាំងអស់វាសិតតែមានហេតុទៀតចាំមកទាំងអស់ហ្នឹងសំថាយើងបន់ល្អហើយប្រឹងរកប្រឹងអីហើយប៉ុន្តែបន់នឹងមិនគ្រប់នាំឲ្យគ្រួសារឬក៏កូនចានសាច់ញាតិរបស់យើងហ្នឹងមកជាមួយនឹងមកអត់អល់មកបំផ្លាញយើងដែរហ្នឹងណាស់អញ្ចឹងហើយតទៀតទៅចូលនៅក្នុងទៀនបន្តចូលនៅក្នុងទៀន8យ៉ាង3.48ពណ៌157អញ្ចឹងនៅក្នុងទៀន8យ៉ាងនេះ